ព្រៃមាត់ជាទីមេត្រីខើញលិមតិចមែងផោសារផ្លៃៗនៅបញ្ញរិទ្ធចូលនាយ័យថាចាថាទៅលោកនៅបញ្ញរិទ្ធបាននាយ័យបែបណានោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នាប៉ុតណាស់លោកលិមតិចមែងក្រោយឈ្នះពានខេមរៀន Idol រដូវកាលទី4គេសង្កេតឃើញថាប្រជារីភាពហាក់ឡើងខ្ពស់ខ្លាំងខណៈពេលដែលមហាជនជាច្រើនចូលចិត្ត លើកពីនេះទៅទៀតចាប់តាំងពីជាប់ឈ្មោះជាម្ចាស់ជ័យលាភីលោកឬតែទទួលបានការងារច្រើនជាបន្តបន្ទាប់ផងដែរយ៉ាងណាមិញក្រោយឈានជើងចូលសិល្បៈមួយរយៈថ្មីៗនេះកំឡោះទូចតិចមេញបានបង្ខំសារផ្លែកៗហើយនីយាយបញ្ចេញអារម្មណ៍យ៉ាងដូចនេះថាហូបបាយសុកសងនឹកឃើញវីដេអូចាស់ៗពេលប្រឡងតាំងពីពេលអនឡាញ addiction រហូតដល់ final អង្គុយមើលតាំងពីម៉ោង8:50 រហូតដល់ថ្មនេះម៉ោង1:55នាទីយប់ស ਾਇ ញខ្លះរំភើបខ្លះយំខ្លះស ਾਇ ញលាយឡំការរំភើបខ្លះនឹកឃើញពីទឹកចិត្តនិងគុណដ៏ធំធេងរបស់បងប្អូនទាំងអស់គ្នារួមទាំងកម្មវិធីទាំងមូលដែលបានផ្ដល់មកឲ្យខ្ញុំបាទដែលផ្ដើមពីគំែងគ្វៀលគោទៅជាអ្នកចម្រៀងគ្មានប្រាក់ឈ្នួលបដូរមកជា អ្នកចម្រៀងតាមភយនីថាប្រជាប័យកជនមួយរូបហើយคล้ายជាម្ចាស់ជ័យលេភីគុណដែលខ្ញុំចង់ថ្លែងគឺប្រហែលជាមានតែខ្ញុំទេเติบយល់ពីទំហុំដល់ធំធេងមួយនេះអរគុណសម្រាប់ភ្លៀងមួយមេដ៏មានតម្លៃក្នុងពេលកំពុងមានគ្រោះរាំងស្ងួតនេះ បងប្អូនទាំងអគ្នាកុំបារម្ភទំពាំងមួយមើមនេះទទួលគុណនេះហើយនឹងចែករំលែកសម្រាប់ទំពាំងផ្សេងៗទៀតដើម្បីបង្កើតជាប្រ័យឬស័យសម្រាប់ជាតិដ៏ស្រស់ស្អាតរបស់យើង។តន្តំនឹងលឹមតិចម៉េងបង្ហាញអារម្មណ៍តបខ្លួនក៏មានអ្នកគ្រប់គ្រងចូលទៅខមិនលើកទឹកចិត្តគ្រប់ៗគ្នាក្នុងនោះដែរគេក៏បានឃើញកំពូលតារាជាំរៀងលោកណបបញ្ញរិទ្ធចាញ់មុខមុខនិយាយលើកទឹកចិត្តបន្តែមដូចនេះថា បងបាននិយាយរួចហើយມັນមិនមែនដោយសារមេងមានមុខមាត់ដូចបងកាលពីក្មេងទេគឺដោយសារមេងមានសមត្ថភាពល្អពីធម្មជាតិមានការខិតខំប្រឹងប្រែងហើយបងក៏បានលើកឡើងដែរថាធ្វើជាអ្នកសិល្បៈមួយរូបមានតែសមត្ថភាពមួយមុខมันគ្រប់គ្រាន់ទេมันខ្វះទេអ្នកមានសមត្ថភាពតែបើมันអាចធ្វើឲ្យទស្សនិកជនស្រឡាញ់ចោះចិត្តបានសមត្ថភាពដែលមាននោះនឹងជួយបំពេញចោលអត់បានការ អាចធ្វើឲ្យមហាជនស្រឡាញ់ចូលចាត់គ្រប់តរទូទាំងប្រទេសបានមិនមែនជារឿងធម្មតាទេព្រោះក្តីស្រឡាញ់នោះគឺពួកគាត់ពេញចិត្តនឹងផ្ដាល់ឲ្យហើយទាល់តែយើងធ្វើឲ្យគាត់ពេញចិត្តព្រោះគាត់មិនចេះតែពេញចិត្តទេបើអញ្ចឹងនោះណានោះណាក៏អាចល្បីបានដែរ តើបងចេះតែនិយាយថាកុំបំផ្លាញទឹកចិត្តស្រឡាញ់គាំទ្ររបស់មហាជនរក្សាឲ្យពង្រឹងក្តីស្រឡាញ់មួយនឹងឲ្យកាន់តែរឹងមាំនិងរីកកាន់តែធំយើងដើរទៅមុខវិញប៉ុណ្ណាយូរប៉ុណ្ណាដោយសារអ្នកគាំទ្ររបស់យើងសូមកុំធ្វើឲ្យពួកគាត់ខកបំណងកសាងក្តីស្រឡាញ់គឺយូរនេះតែបើបំផ្លាញក្តីស្រឡាញ់គឺត្រឹមតែមួយពួកប្រេចភ្នែកទេបងជឿថាមេងជាមនុស្សចេះកត់ល្អត់ល្អន់អូនលុំតូនជាមនុស្សត្រង់ ហើយឆ្លាតដូច្នោះតើបងមានទំនុកចិត្តលើមេងរហូតមកថាមេងអាចคลายជាតារាចម្រៀងល្បីមានអ្នកគាំទ្រស្រឡាញ់ទូទាំងប្រទេសបានចានេះគឺជាការជឿខ្ញុំលើកទឹកចិត្តក៏ដូចជាឲ្យមតិយល់ខ្លះខ្លះទៅកាន់តិចមេងពីសំនាក់រៀមច្បងដល់គូឲ្យគោរពគឺលោកណពបញ្ញរិនឃើញថាពាក្យពេចន៍របស់គាត់មួយម៉ាត់មួយម៉ាត់គឺគូឲ្យស្រឡាញ់គូឲ្យគោរពមែនតើ ចា៎អរគុណច្រើនប្រិយមិត្តអ្នកគណនីតេតងនឹងព័ត៌មាននេះដែរក៏សូមបិទចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា